ពុទ្ធាសៈសិរីមតោអយ៉ាងវិរសច្ចៈបារិមេតោបារាជយោបមោទិតា โพธิมเตเทวะเวนาพระมะเวนา យយ៉ាងតតិ ยะยังตักเตีย មេតិណោ เมเฮเตโน ពេលនោះ เตโน ពួកទេវតាទាំងឡាយផង พวกเทวดาทั้งหลายพอ ពួកព្រហ្មទាំងឡាយផង พวกพรหมทั้งหลายพอ មកជុំជួបជុំគ្នាហើយ พบรวบจบเคลียหาย ក្នុងពោធិមណ្ឌល น้องโพธิมณฑล ហើយមានចិត្តត្រេកអររីករាយ ให้มันจะเตรกอรีกรีย ថ្វាយទេពបុប្ផា ไหว้ ថ្វាយព្រះពោជ័យ ไหว้พระโพธิ ដល់ព្រះមហារាជដី ដល់ព្រះមហាឫសី ដែលព្រះអង្គ และพระองค์ ស្វែងរកគុណបឋម ไว้รับคนบัดทอง យ៉ាងនេះថា ยานิชา ព្រះពុទ្ធមានសិរី ព្រះពុទ្ធមានសិរី ព្រះអង្គព្រះមាហើយ អង្គជាមេហើយ មានកតា មានកតា ព្រះអង្គហើយយយោហេ យោហេ ពុទ្ធ ពុទ្ធាសៈ យ៉ាង អយ៉ាង វិរសច្ច វិរសច្ចៈ បាមិតោ បាមិយតោ យោ បារាជយោ โอสิยง ឧខោសិយង โมติตา តមោទិតា โอทิมันเต ពោធិមន្ទេ มีเจตนา ជាគិកិណា เจตนา សុវណ្ណកិណា ยังตังตี ជាយ៉ាងតតិ มีสิโน មហេសិណោ โน ពេលនោះ ពួកនេះទាំងឡាយផង ពួកអ្នកទាំងឡាយផង ពួកគ្រុឌទាំងឡាយផង ពួកគ្រុឌទាំងឡាយផង ពួកជុំគ្នាហើយ មកជិតចំគ្នាហើយ ក្នុងពោធិមណ្ឌល ត្រង់ពោធិមណ្ឌល មានចិត្តត្រេកអររីករាយ ហើយមានចិត្តត្រេកអររីករាយ ជាបុព្ផា ហើយទុកបុប្ផា ព្រះពោធិ ហើយព្រះពោជ័យ ដល់ព្រះមហារិស័យ មហាឫសី ដែលព្រះអង្គ ដែលព្រះអង្គ ស្វែងរកគុណដ៏ធំ ដែលរកគុណដ៏ធំ យ៉ាងនេះថា យានិชา ព្រះពុទ្ធមានសិរី ព្រះពុទ្ធមានសិរី ព្រះអង្គឈ្នះមាសហើយ ព្រះហើយ មានមានមានតា មានសត្តា ព្រះអង្គហើយ ក៏កាត់